បាទសួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ផងដែរបាទនេះគឺជាកន្លែងស្ពានគុនគ្រូបាទបាទហើយស្ថិតនៅខេត្តកំពង់ស្ពឺបាទគុនគ្រូបាទហើយមកផ្លូវចិត្តលេខ41ចូលទៅខេត្តកំពតចូលទៅខេត្តតាកែវបាទស្ពានគុនគ្រូបាទបាទគឺជាស្ពានគុនគ្រូបាទដើម្បីយូរហើយគឺវិធីរូបសំណាកដែលខ្ញុំបានបង្ហាញមិញហ្នឹងហើយស្ថិតនៅក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទតឹងមកតឹងមក5គីឡូបាទតឹងខាងមុខខ្ញុំស្គាល់ថាគាត់ទៅគឺគឺមើលទៅតែលើ5គីឡូនេះគឺតឹងអានទីនេះមានពុទ្ធវិហារមួយបាទមានលោកស្វាយបាទខ្ញុំពេញវិញមកចង់ផងបាទពីខាងក្រោយបាទនេះថ្មគេសាងប្រាសាទថ្មបាយក្រៀមបាទអាចឃើញ
ายรายมันจบเลยมั้งจับหอบไปก็ไม่แน่นหอบว่ะที่มีกระจกมาทำเครื่องนี่นะครับพวกผู้จริทานใช่ไหมมาได้รับเมื่อซอสแล้วมองเยสมาบาเครียมนี่นะเมียนะมันก็มาดิมาทานขนาดไหนนะคนครูว่ะI'm gonna go to the bathroom.